ក្រោយទទួលបានឯករាជ្យពីចក្រភពអង់គ្លេសនៅថ្ងៃទី4ខែមករាឆ្នាំ1948នោះមកភូមាបានបង្កើតឲ្យមានរបបសាធារណរដ្ឋតាមបែបសភានិយមដោយមានការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីប៉ុន្តែចាប់ពីទសវត្សរ៍ទី60មករដ្ឋសហព័ន្ធមួយនេះបានកើតមានរដ្ឋប្រហារយោធាជាបន្តបន្ទាប់ហើយពេលនោះក៏មានទាំងរដ្ឋប្រហារ2ជាន់ថែមទៀតផងតើអ្នកដឹងទេថារដ្ឋប្រហារនៅប្រទេសភូមាឬមីយ៉ាន់ម៉ាកើតឡើងដំបូងនៅឆ្នាំណាហើយអ្នកដឹកនាំធ្វើរដ្ឋប្រហារនិងនាយករដ្ឋមន្ត្រីដែលត្រូវគេធ្វើរដ្ឋប្រហារទម្លាក់ពីតំណែងកាលនោះជានរណាក្នុងពេលដែលលោកអ៊ូនូកំពុងកាន់តំណែងជានាយករដ្ឋមន្ត្រីសហព័ន្ធមីយ៉ាន់ម៉ានៅរវាងឆ្នាំ1960ដល់ឆ្នាំ1962លោកឧត្តមសេនីយ៍នេវិនក៏បានឡើងកាន់តំណែងជាអគ្គមេបញ្ជាការយោធារបស់មីយ៉ាន់ម៉ាក្នុងតំណែងនោះលោកឧត្តមសេនីយ៍នេវិនបានអភិវឌ្ឍកងយោធាមីយ៉ាន់ម៉ាយ៉ាងខ្លាំងពូកែទាំងផ្នែកស៊ើបការនិងកងចម្បាំងខណៈដែលអំណាចរដ្ឋាភិបាលស៊ីវិលរបស់លោកអ៊ូនូកាន់តែទុនខ្សោយទៅទុនខ្សោយទៅលោកឧត្តមសេនីយ៍នេវិនក៏បានធ្វើរដ្ឋប្រហាររឹបអូសអំណាចពីនាយករដ្ឋមន្ត្រីរបស់ខ្លួនទាំងស្រុងនៅឆ្នាំ1962ហើយចាប់ផ្ដើមរបបគ្រប់គ្រងបែបផ្ដាច់ការអស់រយៈពេល26ឆ្នាំនៅប្រទេសមីយ៉ាន់ម៉ាប្រទេសភូមាធ្វើដំណើរទៅកាន់របបសង្គមនិយមក្រោមការបញ្ជារបស់ឧត្តមសេនីយ៍នេវិនដោយលោកបានប្រមូលយកគោលការណ៍និងទ្រឹស្ដីផ្សេងៗមកផ្សែផ្សំគ្នាដើម្បីបង្កើតរបបគ្រប់គ្រងថ្មីមួយដែលមានលក្ខណៈផ្ដាច់ការដែលជនជាតិភូមាហៅថារបបនេវិនរបបនេះបានធ្វើឲ្យរំជើបរំជួលទូទាំងប្រទេសមីយ៉ាន់ម៉ាជាពិសេសមានការរឹបអូសអាជីវកម្មឯកជនមកធ្វើជារបស់រដ្ឋដែលធ្វើឲ្យកើតឡើងនូវវិបត្តិកង្វះខាតទំនិញចំណែកសារព័ត៌មានត្រូវកំណត់សិទ្ធិដើម្បីរក្សាសាមគ្គីជាតិឲ្យបានប្រកាសឈប់ឲ្យប្រើក្រដាសប្រាក់100យ៉ាត75យ៉ាត35យ៉ាតនិង25យ៉ាតដែលកត្តានេះធ្វើឲ្យលុយមីយ៉ាន់ម៉ាកាលនោះមានតម្លៃស្មើនឹងក្រដាសទទេភូមាបានក្លាយជាប្រទេសក្រលំបាកគ្រប់កន្លែងហើយអ្វីដែលសំខាន់គឺឧត្តមសេនីយ៍នេវិនបានប្រកាសកាត់ផ្ដាច់សម្ព័ន្ធភាពជាមួយបរទេសគ្រប់ផ្នែកចាប់តាំងពីពេលនោះមកភូមាត្រូវបានគេហៅថាអេសីអាស៊ីភាពអំណត់រមែងតែងតែមានទីបញ្ចប់នៅពេលសេដ្ឋកិច្ចនិងសង្គមបានធ្លាក់ចុះដល់កម្រិតទាបបំផុតក្រោមរបបនេវិនលុះដល់ថ្ងៃទី8ខែសីហាឆ្នាំ1988តាមផ្លូវគ្មានកន្លែងទំនេរឡើយពីព្រោះតែគ្រប់ទីកន្លែងមានមនុស្សប្រមូលផ្ដុំគ្នាយ៉ាងច្រើនកុះករទាំងអស់គឺពោពេញទៅដោយចំហាយនៃភាពចង្អៀតចង្អល់ចិត្តយ៉ាងខ្លាំងការលំបាកនិងការគៀបសង្កត់ធ្វើឲ្យកើតនូវការក្រោកឡើងរបស់មហាជនគ្រប់ផ្នែកទាំងចលនារបស់និស្សិតព្រះសង្ឃជនជាតិភាគតិចជាតិសាសន៍ផ្សេងៗនិងប្រជាជនទូទៅការផ្ទុះបាតុកម្មទូទាំងប្រទេសមីយ៉ាន់ម៉ានេះត្រូវបានគេឲ្យឈ្មោះថាព្រឹត្តិការណ៍88ចម្រៀងរបស់ប្រជាជនត្រូវបានបន្លឺឡើងលាយឡំជាមួយនឹងស្នូកំភ្លើងដុំក្តាំងដែលចម្រៀងនោះឯងមានអត្ថន័យថាយើងស្រឡាញ់ពួកអ្នកជាបងប្អូនរបស់យើងត្រូវការសេរីភាពពួកអ្នកជាទាហានរបស់ប្រជាជនសូមមេត្តានៅខាងយើងគ្រាន់តែត្រូវការសេរីភាពតែប៉ុណ្ណោះនេះគឺជាបទចម្រៀងរបស់បាតកោដែលមកធ្វើបាតកម្មដោយសន្តិភាពបានបន្លឺឡើងខណៈដែលទាហានចាប់ផ្ដើមបាញ់រះមកលើក្រុមបាតកោការតស៊ូនេះប្រើរយៈពេល5ថ្ងៃមនុស្សស្លាប់ជិត 10,000 នាក់ក្លិនឆ្អាបឈាមបានសាយភាយគ្រប់ទីកន្លែងដោយប្រជាពលរដ្ឋស្លូតត្រង់និស្សិតបញ្ញវន្តនិងអ្នកស្នេហាជាតិជាច្រើនទៀតបានស្លាប់បាត់បង់ជីវិតយ៉ាងអនោចអាធមហេតុការណ៍លើកនេះត្រូវបានបញ្ចប់ដោយការធ្វើរដ្ឋប្រហារមួយជាន់ទៀតក្រោមការដឹកនាំរបស់ឧត្តមសេនីយ៍ស.ម៉ោងនៅថ្ងៃទី18ខែកញ្ញាឆ្នាំ1988ហើយលោកស.ម៉ោងក៏បានសន្យាថានឹងរៀបចំឲ្យមានការបោះឆ្នោតសកលមួយឡើងទីបំផុតនៅក្នុងឆ្នាំ1990ការបោះឆ្នោតសកលក៏បានប្រព្រឹត្តទៅដោយការសន្យារបស់ឧត្តមសេនីយ៍ស.ម៉ោងពិតមែន
ដែលកាលនោះគណៈបកសម្ព័ន្ធភាពជាតិដើម្បីលទ្ធិប្រជាធិបតេយ្យដែលហៅកាត់ថា NLD របស់លោកស្រីអង្សានស៊ូជីក៏បានចូលរួមជាបេក្ខភាពក្នុងការបោះឆ្នោតនេះផងដែរសម្រាប់ជនជាតិភូមាទោះបីជាថ្ងៃនេះបុគ្គលដែលធ្វើរដ្ឋប្រហារនិងគ្រប់គ្រងប្រទេសដល់ទៅ26ឆ្នាំត្រូវបានបញ្ចប់តួនាទីរបស់ខ្លួនទៅហើយក្តីតែមេរោគដ៏កាចសាហាវនេះនៅតែសេសសល់និងបន្តរាតត្បាតនៅឡើយតួយ៉ាងដូចជារដ្ឋប្រហារនាពេលថ្មីៗនេះ